ប់ពេលសន្វាយើងចារួមគ្នាបងនឹងពុំងីបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបពេបានចាភត្រាស្រទន់មានមុនសនដំអោកែវឆោមយំឲ្យរៀមចាំចិត្តចេតនាសំរងភោផុងលោមពោល្អដូចអប្សរាប្របីស្មាកូនទេវតាឲ្យបងស្នេហាដកចិត្តមិនរួចម្ចាស់បេះដូងអូនអើយបងស្រឡាញ់នាងចិត្តនេះឥតលៀងគឺនាងដែលបងប្រាថ្នាទុកជាគូគប់រួមនិស័យកាយខ្នើយវាសនាតាអូនមេត្តាសណ្ដោកង្រណាព្រមលៀងនេះទេអារម្មណ៍ស្និទ្ធស្នាលខ្លាចជាស្នេហាប្រច័ណ្ឌជីវ៉ាពេលអូននៅគិតក្បែរគេបេះដូងដឹងច្បាស់ស្រឡាញ់ពិតស្មឹងតែមាសមេធ្វើគូក្រងបងបានទេសន្យាមិនរេស្មោះលុងខ្សែអើយហត់អីបងបានមកធ្វើការបានមកចូលហាត់រៀនធ្វើម្ហូបនៅផ្ទះហ្នឹងខ្ញុំសប្បាយចិត្តឡើងដេកលេងលក់ហើយហ្នឹងដល់ថ្នាក់ហ្នឹងផងអញ្ចឹងយើងបញ្ជូននាងមកទីនេះមិនខំម្ដងបាត់ទេមិនបានអ្នកប្រុសអញ្ជើញមកទីនេះទៅវិញយ៉ាងម៉េចកន្លែងនេះជាតំបន់ហាមឃាត់អត់ទេតែវាមិនស័ក្តិសមអ្នកប្រុសសមមិនសមគេយកអីមកគិតទេគឺគេយកឋានៈមកគិតហ្នឹងណាអ្នកប្រុសជាកូនអ្នកមានដែលមានឋានៈខ្ពង់ខ្ពស់ហើយមានរឿងអីដែលអ្នកប្រុសត្រូវមកផ្ទះបាយនោះវាមិនមែនជាការងាររបស់អ្នកប្រុសផងហ្នឹងបើគិតពីទូនាទីហើយឋានៈយើងមិនអាចចង់ក្រងអាហារឲ្យបានជូនជាតិបានទេអត់ទេខ្ញុំមិនបានមានបំណងក្នុងបែបហ្នឹងទេតែអ្នកតែយ៉ាងម៉េចចឹងប្រទេសជាតិនេះពឹងពាក់ទៅលើមន្ត្រីហើយរាសាមញ្ញគេមិនអាចជួយជាតិបានទេពាក្យសម្ដីដែលខ្ញុំនិយាយមុនហ្នឹងពាក់ព័ន្ធជាមួយនឹងប្រទេសជាតិមែនទេអ្នកប្រុសមិនមែនទេយើងគ្រាន់តែចង់នាងដឹងហើយទូនាទីរបស់យើងនៅពេលនេះគឺត្រូវជួយនាងរកវិធីសាស្ត្រក្នុងការធ្វើម្ហូបពិតមែនអ្នកប្រុសប្រធានបទឥឡូវមានការផ្លាស់ប្ដូរគឺមានការប្រើប្រាស់ត្រីសាមញ្ញហើយចំណាយឲ្យលោកយាយក៏គាត់មានចម្ងល់ក្នុងប្រធានបទហ្នឹងដែរកុំធ្វើមុខឆ្ងល់អញ្ចឹងហើយខំព្យាយាមបង្ហាញសមត្ថភាពថាខ្លួនឯងធ្វើបានតែខ្ញុំដូចជាបារម្ភមិនដឹងទេអ្នកប្រុសបើបារម្ភល្អតែបើមិនធ្វើចាត់ទុកថាស្មាសូនទោះជាមានរឿងអីក៏ដោយឧបសគ្គប៉ុណ្ណាក៏ដោយតែជាមានផ្លូវចេញជានិច្ចហើយធ្វើមុខឆ្ងល់ធ្វើអីខំប្រឹងហើយកុំគិតថាខ្លួនឯងធ្វើអត់បានមានដឹងអត់មានមនុស្សច្រើនណាស់ដែលរងចាំនាងយកជ័យលាភីត្រឡប់មកវិញប៉ុន្តែខ្ញុំថាកុំសង្ឃឹមលើខ្ញុំពេកអីអ្នកប្រុសអ្នកណាថាយើងគ្រាន់តែចង់ឲ្យនាងដឹងពីគោលដៅរបស់ខ្លួនឯងឲ្យបានច្បាស់លាស់ហើយគ្មានជោគជ័យណាដែលស្រវាយយកអ្នកដែលទុនខ្សោយហើយបោះបង់វាចោលទេយល់ហើយឃើញអ្នកប្រុសនិយាយជាមួយឯងអញ្ចឹងបងនឹកដល់អ្នកនាងរកប្រភាដល់ហើយនឹកមែនតា
រត់ប្រភាទៀតណាបងធ្វើការងារតខ្ញុំទៅសម្រាប់ឯង អូននឹកបងណាមកបងចេះតែឲ្យខ្ញុំតម្លាក់ចោលហើយខ្ញុំតម្លាក់ចោលដោយរបៀបណាទៅបើពួកយើងមានអនុស្សាវរីយ៍ល្អៗជាមួយគ្នាច្រើនអញ្ចឹងហើយបងទៅសូម្បីតែពាក្យលាមួយម៉ាត់ក៏បងបាននិយាយជាមួយអូនអូននឹកបងខ្លាំងណាស់មកអង្គុយទីនេះទេអីហ៎គឺដេកវាអត់លក់ហ្នឹងណាចេះតែនឹកឃើញដល់ប្រធានបទថ្មីដែលគេបានផ្លាស់ប្ដូរនោះយើងនេះវាបុកពោះចំនួនម្លិះណានេះឯងយល់吗អត់មានទេ không có họแบบនឹកគេទៀតណានេះយើងវាយល់អារម្មណ៍ឯងដែរណាតែប្រពន្ធស្រឡាញ់គ្នានៅសុកសុកក៏បែកទៅគ្មានពាក្យលាសំបីតែមួយម៉ាត់ណាបើមិនជាយើងវិញណាក៏ពិបាកទទួលយកដែរណាយកមកអស់ចិត្តទៅយូរគង់តែបាត់នឹកគេដោយឯងទេ ខ្ញុំថាអត់អីគឺអត់អីហ៎បងឆយហើយរឿងបងជាមួយនេះខ្លានោះមិនអីនឹកឃើញដល់វាណាយើងមិនទាន់បាត់ធន់ផងណែតាំងពីយើងមកនៅទីនេះណាក៏បាត់វាឈឹងដែរហ្នឹងបើហើយមិនដឹងទេថាយើងមកនៅទីនេះនោះហើយបងមាននៅនឹកគាត់ទៀតអត់ណែយើងក៏បានកាចាស់ប៉ុណ្ណេះហើយណាមកសួរនាំស្អីរឿងឈួតឡប់រឿងស្នាថាស្អីហ្នឹងមកនិយាយរឿងនេះវិញនេះរឿងមហូបដែលគេដាក់ប្រធានបទថ្មីនេះឯងមានដឹងអត់ថាគេធ្វើមិនខ្ញុំហ៊ាននិយាយទេបងទោះបីជាវាងាយស្រួលក៏ពិបាកក្នុងការធ្វើដែរគិតទៅណាបើស្លធម្មតាដាក់គ្រឿងធម្មតាវាមានតែស្អីតែនេះបើស្ងោយក៏ប្រើគ្រឿងធម្មតាដែរពេលដែលបងនិយាយចឹងទៅខ្ញុំនឹកឃើញថាការដែលខ្ញុំនៅពីតូចធ្លាប់ឃើញម៉ែគាត់ផ្សំគ្រឿងបុកផ្កាជាមួយនឹងកាពិហើយគាត់ថាជាគ្រឿងពិសេសណាបងគ្រឿងថ្លៃវាពិសេសអញ្ចឹងហើយតែនេះមិនថ្លៃណាត្រីឆ្អើត្រីអាំងធម្មតាហ្នឹងហើយមិនដឹងថាមលីវាចេះធ្វើអត់ហើយនិយាយចាស់នោះមិនដឹងថាបានបង្រៀនមលីដែរឬអត់នេះអ្នកម៉ែគាត់មិនចិត្តអាក្រក់អញ្ចឹងទេបងឆយមិនចិត្តអាក្រក់អីប៉ុន្តែដេញមិននិយាយក៏បានណាជាមិនចង់ឃើញឲ្យពិបាកចិត្តទេមលីគេឆ្លាតណាស់គ្រាន់តែបរៀនគេបន្តិចទៅគេចេះគេចាំហើយប៉ុន្តែពេលដែលខ្ញុំឃើញមលីខ្ញុំចេះតែគិតដល់រត់ប្រភានាងនេះនៅសុកក៏យកកូនយកទៅប្រៀបធៀបជាមួយនឹងកូនអ្នកដតីម្លេះវាបកាយវាឆ្នាតគឺវាកាត់មករើយើងនេះបើបងដឹងថាអញ្ចឹងទៅហើយបងនៅភ័យខ្លាចធ្វើអីទៀតបើម្លេះគេជួបបញ្ហាហ្នឹងគេមិនទុកខ្លួនឯងចោលទេហើយគេក៏មិនមកអង្គុយពិបាកចិត្តដូចជាបងឯងនេះដែរតែយើងនេះវាមិនទុកចិត្តណាបើម្លេះនេះវារឹងក្បាលសឹងអីហ្នឹងយើងនេះវាចេះតែខ្លាចគេធ្វើបាបវាណាពេលដែលគេមានបញ្ហានោះគេមិនរត់គេចទេគេច្បាស់ជាមករកជំនួយពីបងហើយ
ប៉ុន្តែបើបងនៅតែអង្គុយគិតដេកគិតអញ្ចឹងនៅពេលដែលកូនបងមានបញ្ហាឲ្យគេរត់មកឲ្យបងជួយបងមានកម្លាំងឯណាទៅជួយគេហ៎ អូអញ្ចឹងឲ្យយើងអង្គុយចាំនៅហ្នឹងទៅហីនៅពេលដែលកូនយើងពិបាកឲ្យរត់មកជួយផងអញ្ចឹងហីហ៎ អូយវាមិនមែនអញ្ចឹងទេបងឆយតែទោះបីជាយ៉ាងណាក៏យើងត្រូវការសម្រាប់ដើម្បីយកកម្លាំងដោះស្រាយរឿងថ្ងៃស្អែកដែរ គិតទៅខួរក្បាលឯងនេះគិតគេល្អគ្រប់គ្នាហ្មងអញ្ចឹងហ៎ចឹងតើបានជាគេធ្វើបាបស្គមរិញរៃមកនៅផ្ទះប៉ុណ្ណឹងក៏ដោ បាបកម្មអ្នកណាអ្នកនឹងទទួលហើយគ្រាន់តែវាមិនតាន់ដល់ពេលទេ សម្មាសម្ពុទ្ធោ ថ្ងៃនេះរកស្លោម្ជូរត្រីឆ្អើរសិនអូលោកជំទាវ មើលទៅឯងខំប្រឹងណាស់ណោះ បងចាំជួយមើលត្រីផងណាទានម្ចាស់ព្រោះតែខ្ញុំមិនចង់ឲ្យអ្នកគ្រប់គ្នាគេអស់សង្ឃឹមហើយណាមួយខ្ញុំចង់ប្រឹងប្រែងឲ្យអស់ពីសមត្ថភាពណាលោកជំទាវ មើលមុននឹងឯងធ្វើម្ហូបតើឯងត្រូវត្រៀមអ្វីមុនគេ ជំរាបលោកជំទាវគឺនាងខ្ញុំគិតទៅលើគ្រឿងផ្សំហើយបន្លែដែលនៅក្បែរខ្លួននិងភាពច្នៃប្រឌិតជាមួយនឹងសាច់ដែលមានស្រាប់ណាស់ទានម្ចាស់ ស្អីគេដែលបន្លែនៅក្បែរខ្លួនហើយចុះរសជាតិយ៉ាងម៉េចឯងមិនខ្វល់ទេ ទានម្ចាស់សម្រាប់រសជាតិគឺនៅតែសំខាន់គ្រាន់តែពេលនេះនាងខ្ញុំយល់ថាប្រធានបទដែលប្រកួតគឺមានភាពសាមញ្ញហើយភាពសាមញ្ញនោះដែរគឺតាក់ទងជាមួយនឹងរឿងមួយចំនួនគឺខ្ញុំចង់មានន័យថាម្ហូបអាហារគឺតែងតែមានភាពផ្សារភ្ជាប់ជាមួយនឹងមនុស្សហើយម្យ៉ាងវិញទៀតម្ហូបអាហារគឺប្រៀបទៅនឹងរបៀបរស់នៅជាមួយនឹងមនោសញ្ចេតនាសុភមង្គលនៅក្នុងគ្រួសារនីមួយៗដែលមិនអាចកាត់ផ្តាច់ចេញពីវប្បធម៌ប្រវត្តិសាស្ត្រនិងអត្តសញ្ញាណជាតិបាន មនុស្សសញ្ចេតនាហេតុអីឯងនិយាយថាម្ហូបមានមនុស្សសញ្ចេតនាបើអ្នកបរិភោគឆ្ងាញ់គេនឹងសរសើរឯងតែបើអ្នកបរិភោគមិនឆ្ងាញ់ឯងនឹងត្រូវមាត់គេ ទានម្ចាស់សម្រាប់ម្ហូបគ្រប់មុខគឺតែងតែមានមនោសញ្ចេតនារបស់វាដូចនាងខ្ញុំអញ្ចឹងចូលចិត្តធ្វើទឹកផ្កាកាឡាបដែលវាបង្ហាញពីភាពតស៊ូអត់ធ្មត់ហើយទម្រាំតែចេញខ្លាយទៅជាទឹកអប់បង្អែមដែលមានរសជាតិឈ្ងុយឆ្ងាញ់ហើយមានពណ៌ស្រស់ស្អាតមនោសញ្ចេតនាគឺមិនបានសំដៅទៅលើស្នេហារវាងមនុស្សប្រុសនិងមនុស្សស្រីទេប៉ុន្តែគឺវាបានសរបញ្ជាក់ពីមនោសញ្ចេតនារវាងអ្នកធ្វើនិងអ្នកបរិភោគឲ្យដឹងថាម្ហូបកាន់តែមានរសជាតិឈ្ងុយឆ្ងាញ់ ខ្ញុំសង្ឃឹមថាលោកជំទាវស្ដាប់ការបកស្រាយរបស់នាងខ្ញុំយ៉ាងមានក្តីអនុគ្រោះ នាងអាចគិតពីការប្រកួតបានល្អអស្ចារ្យមែនពាក្យសម្ដីនិងការបកស្រាយរបស់នាងមិនស័ក្តិសមជាអ្នករស់នៅជនបទទេហើយក៏មិននឹកស្មានថាមនុស្សស្រីដូចជានាងមានចំណេះដឹងទូលំទូលាយបែបនេះសោះ លោកជំទាវដូចជាសរសើរខ្ញុំពេកហើយទាំងអស់នេះក៏បានមកពីការណែនាំរបស់អ្នកប្រុសនរិនហើយការចង្អុលផ្លូវរបស់លោកជំទាវដែរទានម្ចាស់ ឯងមិនសមជាកូនរបស់នាងឆយទេ ចា អត់អីទេឯងឆ្លាតពូកែនិងមានសមត្ថភាពក្នុងការធ្វើម្ហូបបង្កើតរសជាតិនិងទ្រឹស្ដីមនុស្សដែលពូកែបែបនេះមានមិនច្រើនទេដែលយើងធ្លាប់ស្គាល់ លោកជំទាវនេះលោកជំទាវនឹកដល់លោកស្រីធំទៀតហើយមែនទេ រឿងកន្លងហួសហើយបើសិនជាគេនៅម្លេះពេលនេះម្លិះមិនដឹងជាប្រកែប៉ុណ្ណាទេ លោកជំទាវចង់សម្ដៅទៅលើអ្នកណាទានម្ចាស់ អ
អត់ទេពេលធ្វើម្ហូបមួយមុខឯងត្រូវស្គាល់ច្បាស់ថាខ្លួនឯងជាអ្នកណាឯងពូកែអ្វីហើយខ្សោយអ្វីដែរហើយត្រូវច្បាស់ម្ហូបដែលឯងធ្វើប្រភពដើមចេញពីណាចេញពីតំបន់ណារសជាតិដើមយ៉ាងម៉េចហើយត្រូវច្នៃយ៉ាងម៉េចដើម្បីឲ្យរសជាតិល្អជាងមុន នាងខ្ញុំអរគុណណាស់លោកជំទាវសម្រាប់ការណែនាំរបស់លោកជំទាវមកកាន់ខ្ញុំ ដួងចិត្តខ្ញុំអើយអើយដួងចិត្តអើយកងវល់អូរ៉ាខ្វាយខ្វល់កាត់ក្តីអំពុលនឹកដល់មនុស្សម្នាក់សុំឡើងដួងខាបាច់ទេអង្គុយទៅ មិនពិតមែនទេដែលបងចិត្តលើអ្នកបេះដូងប្រែធ្លាក់អន់លងស្នេហ៍ប្រុសគ្មានមេត្តាដួងចិត្តខ្ញុំអើយអើយមិនដេចឡើយលងស្នេហ៍ ស្នាដៃមិនអន់ទេតែគ្រាន់តែរសជាតិដូចជាគ្មានស្អីប្លែកដដែលសរុបទៅគឺគ្មានស្អីរីកចម្រើននោះទេ ព្រះអើយអញ្ចឹងស្ដាយបន្លែស្ដាយសាច់ដល់ហើយ អូ យើងនិយាយការពិតអញ្ចឹងឯងប្រកាសជាទទួលយកមិនសូវបានទេប៉ុន្តែឯងគួរតែរៀនទទួលយកការពិតទៅណាហើយចងចាំឲ្យច្បាស់ថាឯងមកពីប្រភពណាអញ្ចឹងទើបឯងមិនសូវឈឺចាប់ ក្មេងល្ងងមិនប្រកែកអីតតែសោះកាត់ទៅរកម៉ែច្បាស់ណា អ៊ំយ៉ែមមិនអ៊ំយ៉ែមនិយាយអញ្ចឹងអ៊ំយ៉ែមមើលងាយប្រមាថខ្ញុំបានតែអ៊ំយ៉ែមកុំទៅពាក់ព័ន្ធជាមួយម៉ែខ្ញុំបានអត់ ចុះក្រែងឯងគឺជាកូនវាម៉ែបែបណាកូនបែបហ្នឹងឯងឬក៏យើងនិយាយខុសដូចពាក្យចាស់ពោលថាសំដីសជាតិមារយាទសពូជឯងចេះពាក្យនេះអត់ ខ្ញុំចេះហើយខ្ញុំចាំពាក្យនេះច្បាស់ណាស់ប៉ុន្តែមុនអ៊ំនិយាយអីអ៊ំយកពាក្យនេះមកគិតមុនផងបើខ្ញុំខុសអីឲ្យខ្ញុំសុំទោសម៉ែខ្ញុំក៏មិនបានដឹងរឿងអីទេហើយបានតែអញ្ចឹងយើងគិតថាចូលបើអើតមើលក្រែងលោឯងមានអីឲ្យយើងជួយប៉ុន្តែមើលទៅសំដីនេះដូចជាមិនចាំបាច់ត្រូវការយើងបដៅណែនាំឬក៏កែលម្អស្អីទេ លោកស្រីម្ចាស់ខ្ញុំមិនបានមានន័យបែបហ្នឹងទេបានអ្នកស្រីណែនាំខ្ញុំ រឿងធ្វើម្ហូបត្បិតប្អែងប្រកែអាចធ្វើបានឆ្ងាញ់ប៉ុន្តែយ៉ាងណានៅតែជាម្ហូបសាមញ្ញធម្មតាចេះតគ្នាវាមិនស័ក្តិសមនឹងមនុស្សប្រកែមានទេពកោសល្យអាចយកមកដោះខាត់កែខៃបាននោះទេ អញ្ចឹងសូមលោកស្រីជួយណែនាំខ្ញុំបន្ថែមមក ស្ដាយពេលវេលាដែលលោកស្រីខំបង្រៀនលោកស្រីខំបង្រៀនខាត់ពេលវេលាឥតប្រយោជន៍ខ្ញុំថានាងនេះល្ងងគឺល្ងងហី បានហើយតោះអូយើងភ្លេចប្រាប់អ្វីគួរធ្វើអ្វីមិនគួរធ្វើឯងគួរតែយល់មិនបាច់យើងបកស្រាយច្រើនទេណាណែបើចង់ដកខ្លួនចេញក៏ដកទៅតន់នៅមានពេលកុំឲ្យខ្មាស់គេតន់ក្អែកណាទោះជាបន្លំចូលវងហងប៉ុណ្ណាក៏ដោយវាមិនអាចលុបពណ៌ក្អែកបានទេ គឺបានន័យថាកុំខ្ជះខ្ជាយបន្លែហើយនឹងស្រីសាច់គេពេកបើមិនបានជួយទិញទេឲ្យចេះគិតផងហើយមួយទៀតទោះបីជាឯងខំប្រឹងប៉ុណ្ណាក៏មិនអាចឡើងទ្រឿងបានដែរក្អែកនៅតែជាក្អែកមិនអាចចូលទៅវងហងបានទេព្រោះវាស័ក្តិសម
នឹងក្អែកខ្មៅដូចជានាងកាន់នឹកឃើញមកហូបមួយមុខហ្នឹងកាលពីក្មេងអ្នកម៉ែដូចជាធ្វើឲ្យហូបម្ដងមានការប្រើប្រាស់ត្រីឆ្អាត្រីអាំងតែនឹកមិនឃើញជាសម្លអីដូចជាចុងមាត់ ម្ហូបរាជវាំងមានគ្រឿងផ្សំពិសេសមានការបញ្ចូលគ្រឿងផ្សំនិងគ្រឿងទេសដូចជាគ្រាប់ត្រវាងគ្រាប់កានឃ្លោគ្រាប់ជីវ៉ាន់ស៊ុយគ្រាប់ស្រូវទេសនិងផ្កាច័ន្ទសម្បុរល្វែងទេសហើយជាគ្រឿងផ្សំដែលមានតម្លៃថ្លៃខ្លាំងសម្រាប់ការចម្អិនប្រចាំថ្ងៃរបស់ប្រជាជនធម្មតាទូទៅគ្រប់មុខម្ហូបទាំងអស់ពុំប្រើប្រហុកធ្វើគ្រឿងផ្សំនោះទេពោលគឺប្រើតែកាពិប៉ុណ្ណោះមានការប្រើប្រាស់កាពិចឹងតាបានវិញ្ញាសាតាក់ទងពីកាពិតិចនេះគឺជាតម្រុយដែលអ្នកម៉ែគាត់ប្រាប់ទេមានត្រីឆ្អាត្រីអាំងកាពិមិនមែនជាមុខម្ហូប3ផ្សេងគ្នាតែជាមុខម្ហូបមួយរួមគ្នាលបងខ្ញុំមកទីនេះរំខានលបងអត់នៅទីai mà rồi với mình cậy របស់ខ្ញុំពិតជាប្រកែជ្រើសរើសគ្រឿងទេសតែល្អល្អលបងយ៉ាងម៉េចហើយមករយៈហ្នឹងលបងមានទទួលបាន100ខ្លះអត់ព្រោះខ្ញុំឃើញលបងខំប្រឹងប្រែងណាស់ដើម្បីសិក្សាស្រាវជ្រាវទាំងយប់ទាំងថ្ងៃហើយនៅឆ្លៀតទៅតាមភូមិស្រុកដើម្បីរកមុខម្ហូបតាមតំបន់ទៀតខ្ញុំពិតជាកត់សរសើរលបងខ្លាំងណាស់កូនរវល់តែសរសើរបងមានរឿងចង់សួរលបងចង់សួរខ្ញុំហ៎លបងចង់សួរពីរឿងអីដែរលបងសុំតែលោកខ្ញុំបានជួយលបងខ្លះកាលពីពួកយើងនៅក្មេងអ្នកម៉ែដូចជាធ្វើមុខម្ហូបមួយមុខឲ្យពួកយើងញ៉ាំមានការប្រើប្រាស់ត្រីឆ្អាត្រីអាំងកាពិតែបងដូចជាសពៃសពិលឈ្មោះមុខម្ហូបហ្នឹងក៏បងអត់ចាំតើវាជាមុខម្ហូបអីឯងចាំអត់សម្លដែលមានត្រីឆ្អាអត់ទេលបងខ្ញុំដូចជាអត់ចាំទេតែលបងកុំបារម្ភអីណាកែងលោមមួយរយៈហ្នឹងលបងហត់អញ្ចឹងហើយលបងគិតមិនតាន់ចេញដូចឯងនិយាយក៏ថាបានមួយរយៈហ្នឹងបងរវល់តែជួយក្មេងល្អិតម្នាក់ហ្នឹងមើលតានាងក៏ខិតខំដែរហើយនិយាយទៅលបងរបស់ខ្ញុំនៅខាងក្រៅកាចមិនចូលចិត្តនាងហើយចូលចិត្តរករឿងនាងតែបើនៅខាងក្នុងវិញគឺជាមនុស្សដ៏គួរឲ្យគោរពអ្នកណាថាក្មេងម្នាក់នេះពូកែតែនាងក្បាលរឹងតមកមិនឈប់អញ្ចឹងតាបានចង់បដៅនាងខ្លះបដៅយ៉ាងម៉េចទៅលបងគ្រាន់តែរំលឹកឈ្មោះនាងតែបន្តិចអាយយពណ៌លបងទាំងសងខាងឡើងក្រហមហើយទៅបានហើយឆាប់ចេញទៅបងធ្វើការបន្តបញ្ញាប់ទៅណាលបងលបងប្រាប់ខ្ញុំមើលឬក៏លបងកំពុងតែយ៉ាងម៉េចទៅឆាប់ចេញទៅលបងធ្វើចិត្តឲ្យជាក់ទៅពេលខ្លះក៏អាចជាកម្លាំងចិត្តជំរុញយើងឲ្យក្លាហានកថាបានដែរពេលខ្លះក៏មិនដឹងថានាងល្អិតនោះឬក៏ជាអ្នកណាដែរទៅឆាប់ចេញទៅអញ្ចឹងទៅណាមេអ៊ំស្អីអូបានតលោមកវិញវិជ្ជការមិនក៏នឹកដល់នាងល្អិតហ្នឹង
បាយជាសប្បាយចិត្តទៅវិញប្អូននេះពិតជាមេរោគអាសន្នទៅរកចំហយើងមែនបានហើយជប់គិតប្រកាសវិញអ្នកប្រុងជាកូនអ្នកមានដែលមានឋានៈខ្ពង់ខ្ពស់ហើយមានរឿងអីដែលអ្នកប្រុសត្រូវមកផ្ទះបាយនោះវាមិនមែនជាការងាររបស់អ្នកប្រុសផងហ្នឹងក្មេងនេះពិតជាឆោតមែនបុកពេលសន្និវាយើងចារួមគ្នាបងនឹងពុំមានបានស្គាល់គ្នាជានិស័យរងចាំសែនយូរគូព្រេងនៅក្នុងក្តីស្រមៃបេះដូងគួចស្នេហ៍ចរណៃគឺជានិស័យបុកពេលបានចាបោះនេះឈ្ងុយរបស់គេដែរតាគិតទៅសំបីតែត្រីឆ្អើក៏យើងអាចយកមកច្នៃធ្វើជាប្រហិតដែរម្យ៉ាងរបស់គេទំនងគួរឲ្យចង់ឆៃប្រហិតនេះប្រហិតត្រីឆ្អើមែនទេគិតទៅឯងនេះពូកែយកគ្រឿងទេសយកមកបង្ហាញមែនអាងតែខ្លួនឯងមិនមែនតែចេញប្រាក់ចូលចិត្តបង្កើតនេះបង្កើតនោះចំជាអត់ប្រយោជន៍ពិតមែនណានាងនេះវាកាន់តែកើនហើយណានាងឮសូរថាប្រហែលថ្ងៃមុននេះលោកស្រីអីវារៀនបន្ថែមមុខមហូបមួយមុខស្អីទេតែវានេះធ្វើដូចជាមិនដឹងរឿងស្អីសោះឯងនេះក្បាលរឿងពិតមែនអ្នកនាងខ្ញុំគ្រាន់តែធ្វើតាមអ្វីដែលលោកជំទាវប្រាប់តែប៉ុណ្ណោះលោកជំទាវមានប្រសាសន៍ថាធ្វើម្ហូបអីក៏បានដែរឲ្យតែពាក់ព័ន្ធជាមួយនឹងការប្រកួតតែបើសិនជាអ្នកនាងមិនពេញចិត្តទេអ្នកនាងអាចទៅជម្រាបលោកជំទាវវិញបានណែនេះឯងថាយ៉ាងឆ្លើយឲ្យមកបជាយើងមែនទេមែនទេអ្នកនាងវានេះកាន់តែប្រហើនហើយអត់ស្គាល់កន្លែងណាទៀតកន្លែងណាខ្ពស់សោះកុំស្មានថាគ្រាន់តែលោកយាយចូលចិត្តឯងបន្តិចបន្តួចឯងមកប្រហើនជាមួយយើងបានណាឋានៈត្រឹមតែជាក្មេងប្រុសដូចជាឯងជួយបង្រៀនដូចយកខ្លួនទៅប្រឡូកប្រឡាក់ជាមួយនឹងពួកអញ្ចឹងមីក្មេងប្រឡាក់ពួកអូយក៏ក្រិចខ្លាំងណាស់អ្នកនាងមិនក៏អ្នកនាងប្រើពាក្យសម្ដីបែបនេះយើងនិយាយទៅអីដែលជាការពិតទេយើងគិតថាឯងគួរតែត្រឡប់ទៅកន្លែងណារបស់ឯងវិញទៅទីនេះមិនស័ក្តិសមជាមួយនឹងមនុស្សដូចជាឯងទេត្រូវហើយកន្លែងដែលខ្ញុំរស់នៅគឺជាកន្លែងដែលមានក្តីសុខហើយប្រកបទៅដោយការទូមានល្អចេះជួយគ្នាទៅវិញទៅមកអ្វីត្បិតថាកន្លែងនោះវាតូចទាបក្តីប៉ុន្តែខ្ញុំឆ្ងល់ថាហេតុអីកន្លែងដែលខ្ពង់ខ្ពស់ហើយអ្នកដែលរស់នៅកន្លែងខ្ពង់ខ្ពស់ចូលចិត្តតែដើរមើលងាយជេរប្រមាថគេទៅវិញណោះណានេះម្ល៉េះឯងនេះជប់លៀមស្ន
យលងស្នេហ៍គេលងចិត្តលើប្រុងដែលធ្វើបាបគ្រប់ពេលឲ្យស្រីទឹកនេត្រា